ក្តៅៗសម្តេចតេជោហ៊ុនសែនស្នើឲ្យអ្នកដែលយកឈ្មោះក្នុងរូបភាពសម្តេចទៅបង្កើត account TikTok សូមលុបចេញវិញជាបន្ត ន <Ní> ៅថ្ងៃទី7កក្កដា2023នេះយោងតាមប្រសារដោះខ្ពងខ្ពស់របស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានចេញសារសំឡេងពិសេសដោយសម្ដេចតេជោសូមស្នើឲ្យអ្នកដែលយកឈ្មោះនិងរូបភាពសម្ដេចទៅបង្កើត account TikTok សូមលុបចេញវិញជាបន្ទាន់បើមិនដូច្នោះនឹងប្រ ãi វិធានការច្បាប់ សម្ដេចតេជោហ៊ុនសែនបានមានប្រសាសន៍ថាខ្ញុំសូមស្នើឲ្យបិញ្ញុំនិងលុបចោលទាំងស្រុងនៅក ணைய នៃ TikTok ដែលយកឈ្មោះខ្ញុំមកប្រៅនេះដែលបានបង្កើតឲ្យមានការភាន់ច្រឡំមួយយ៉ាងធំដូច្នេះសូមឲ្យជំនួយការរបស់ខ្ញុំធ្វើការបន្តជាមួយក្រុមហ៊ុន TikTok កោជាម្ចាស់ក ணைய នៃ TikTok ដែលយកឈ្មោះខ្ញុំមកប្រៅសូមលុបចេញជាបន្តបើមិនដូច្នេះទេនឹងចាត់ការទៅតាមផ្លូវច្បាប់ដោយមិនអាចលើកលែងបានទេព្រោះ នេះអាយធ្វើឲ្យយល់ខុសនៅពេលដែលបង្ហោះសារឬរូបភាពចាញ់ទៅតាមរយៈកណន័យដែលប្រើរូបខ្ញុំនឹងសូមអោម្ចាស់កណន័យ TikTok ដែលយកឈ្មោះខ្ញុំទៅប្រើទាំងអស់លុបចោលជាបន្តឲ្យធ្វើនៅថ្ងៃនេះតែម្ដងដោយមនរងចាំពេលណាទេបងប្អូនណាដែលដូរឈ្មោះមិនបានគឺត្រូវលុបចោលបងប្អូនមិនចង់លំគឺដូរឈ្មោះចាញ់កុំទុកឈ្មោះខ្ញុំឲ្យសោះការលើកឡើងរបស់សម្ដេចតេជោហ៊ុនសែននៅពេលនេះបន្តពី នៅក្នុងកណេន័យ TikTok ជាច្រើនបានបង្កើតនឹងដាក់រូបភាពរបស់សំដាច់ដែលពិតជាធ្វើឲ្យមហាជនមានការភាន់ច្រឡំមែនចាពេលនេះសំដាច់ក៏បានស្នើឲ្យអ្នកដែលយកឈ្មោះរូបភាពរបស់សំដាច់បង្កើតកណេន័យ TikTok ឲ្យលុបចោលវិញជាបន្តក្នុងថ្ងៃនេះបើមិនជាដូរឈ្មោះបានក៏ដូរចោះតែបើដូរមិនបានសូមលុបចោលភ្លាម ជាអរគុណច្រើនព្រមទាំងអស់គ្នាតេតងនឹងពរមីនេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា